ហើយកូនស្រីស្ងួនមានម្ដាយក្រណាស់នាងអាយតាមដោយច្បាប់ស្រីក្រមួយមិនបានសំដីពាក្យតុនតិចនៃឲ្យញាតចូលចិត្តក្រមួយមិនចេះរីកគិតឃើញញាតឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាក្យផ្អែមចរចាទៅគេស្រឡាញ់កុំជូរចិត្តស្មោកំណាញ់មិនមានអស់អញនឹងញាតសន្តានកើតជួសរបស់ផងបានកើតសុខខ្សែមខ្សានពីព្រោះកូនស្រីទោះនឹងនិយាយស្រដីការគេជាស្រីកុំស្ដីលេះលោះថាលែងដូចក្មេងញ៉េះញ៉ោះឃើញប្រុសកំឡោះសោះសៀចូលចិត្តសាយព្រៀងបញ្ឈៀងមិនគិតប្រុសព្រើបានចិត្តវេហ៊ានដោយសារហៅស្រីអប្រ័យឥតការឥតមានអរិយាមាជាតិក្នុងខ្លួនអរគុណពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាបទពូជុងលីលាប៉ុន្តែខ្ញុំអត់បានសូត្រជាបទពូជុងលីលាទេដោយសារខ្ញុំមិនមែនអ្នកជំនាញសូត្រកំណាព្យទេគ្រាន់ថាអត្ថន័យនេះគឺនិយាយពីច្បាប់ស្រីទូមានល្អមែនទែនដែលនិពន្ធដោយបណ្ឌិតម៉ឺនម៉ៃហើយចង់ប្រាប់ថាស្រឡាញ់កូនស្រីខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាអញ្ចឹងហើយបង្រៀនកូនតាំងពីនៅក្នុងពោះឲ្យហើយមានបងប្អូនខ្លះគាត់ខមមិនថាពីការទាំងពីរអ្នកប្តីប្រពន្ធហើយខំប្រឹងយកកូនឲ្យមកលំបាកទៅអីនិយាយទៅពួកខ្ញុំអត់ដែលចង់ឲ្យកូនមកលំបាកទេគ្រាន់ថាចង់សាងគ្រួសារមួយមានសុភមង្គលមានកូនមានប្តីជាគ្រួសារដែលកក់ក្ដៅអញ្ចឹងណាតែពុកម៉ែបងប្អូនខ្លះគាត់បារម្ភគាត់ចេះតែខមមិនចេះអរគុណច្រើនបងប្អូនកុំភ្លេចជួយ like ជួយ share ជួយ comment ជួយ follow page ឬក៏ TikTok ឈ្មោះដូចគ្នាទេបងជៀនភេនីនបាទហើយមួយទៀតសម្រាប់ YouTube បងប្អូនយើងអាចជួយចុច Subscribe ឬក៏រូបកណ្ដឹងបានបងប្អូនយើងចូលទៅកាន់ profile ប្រភេទទៅខ្ញុំបានដាក់ link នៅក្នុងហ្នឹងហើយបងប្អូនយើងទៅចូលទៅជួយចុច Subscribe រូបកណ្ដឹងម្នាក់មួយផងណាអរគុណសម្រាប់ការគាំទ្រទាំងបងប្អូនក្នុងប្រទេសនិងក្រៅប្រទេស។